ស្ដាប់ជាបន្តទៀតអរគុណសម្រាប់ការកម្មន្តនិងការជួយសេវារបស់បងប្អូនអ្នកគាំទ្របាទជើងឯកណាទូកខ្មែរបាទគម្រោងជួយសេវាអ្នកមួយលោកណាបាទណែជួយស្ដាប់របស់មន្ត្រីបងប្រិយមៃទូកជុំគុំណាជុំមន្ត្រីតាមជួយទៅអត់របស់លោកណាបាទដៃរបស់មន្ត្រីដើម្បីបានការឆ្លៃស្ដាប់បាទរបស់មន្ត្រីគាត់ប្រៃជុំអើយបាទណាបាទជួយស្នាក់ទៅមកជុំគុំចាក់ជុំគុំជុំគុំរបស់ធម្មតាជុំគុំរបស់ព្រៃជុំគុំធម្មតាវាយធំទៅស្ដាំរាជារបស់ព្រៃបាទពេញលីណាស់សម្រាប់ទៅទី2បាទតតទី2ហើយបងប្អូនតាមចូលមកស្ដាប់អាទឹកទីមន្ត្រីវាយធំទៅបាត់ទីមន្ត្រីជុំគុំបាទវិលធម្មតាបងប្អូនណាមិនបាច់ទេបាទជួយការនេះថាណែស្រីស្ដាប់របស់មន្ត្រីជុំគុំធម្មតាជុំគុំអស់លុយលុយបញ្ញាកណ្ដាលចាំបងប្អូនតាមចូលរបស់ស្ដាប់រាជមន្ត្រីបាទនេះចាក់ជុំមួយទៀតI'm gonna make you mine.